សូមជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីនៅពេលនេះសូមអញ្ជើញប្រិយមិត្តទូរទស្សនិកជនទស្សនាការផ្សាយព័ត៌មានរបស់កងរាជអាវុធហត្ថដូចតទៅឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាអញ្ជើញចុះត្រួតពិនិត្យទីតាំងឈើនៅតំបន់ភាគឦសានយោងតាមសេចក្តីសម្រេចលេខ09សសរចុះថ្ងៃទី15ខែមករាឆ្នាំ2016របស់រាជរដ្ឋាភិបាលស្តីពីការរៀបចំនិងប្រព្រឹត្តទៅនៃគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើនិងយោងតាមការប្រជុំគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើដែលមានអាយឧត្តមនាយឧត្តមសេនីយ៍សៅសុខាគណៈមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានគណៈកម្មការជាតិទប់ស្កាត់និងបង្ក្រាបបទល្មើសព្រៃឈើនៅព្រឹកថ្ងៃទី28ខែមេសាឆ្នាំ2016បានដឹកនាំប្រតិភូអន្តរក្រសួងគណៈកម្មការជាតិដែលមានសមាជិកទាំងអស់រួមមានអាយដាមរដ្ឋមន្ត្រីក្រសួងបរិស្ថានរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកជំទាវរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាប្រធានអនុប្រធាននិងសមាជិកនៃគណៈកម្មការជាតិជាច្រើនរូបទៀតបានចេញដំណើរតាមឧត្តមភិកចៈចំនួន2គ្រឿងទៅត្រួតពិនិត្យឈើល្មើសដែលខាត់ទុកនៅក្នុងភូមិភាគឦសាននៃប្រទេសនៅក្នុងខេត្តចំនួន2គឺខេត្តក្រចេះនិងខេត្តមណ្ឌលគិរីខេត្តក្រចេះនៅចំណុចអូគគីភូមិរលុះឃុំរលុះមានជ័យស្រុកសំបូរដែលជាដីរដ្ឋាភិបាលសម្បទានឲ្យក្រុមហ៊ុនចិនឈ្មោះក្រុមហ៊ុន China Dynamic ចំណែកឯខេត្តមណ្ឌលគិរីវិញមានក្រុមហ៊ុន Super Khaesan ក្រុមហ៊ុនកសិកម្មខ្មែរអង្គរក្រុមហ៊ុនបិញភឿកនិងក្រុមហ៊ុនដៃឋានក្រោយពីចូលត្រួតពិនិត្យទីតាំងស្តុកឈើជាច្រើនកន្លែងរួចមកអាយដាមនាយឧត្តមសេនីយ៍សៅសុខាបានមានប្រសាសន៍ថាការចូលត្រួតពិនិត្យនេះយោងតាមស្មារតីអង្គប្រជុំថ្ងៃទី25ខែមេសាឆ្នាំ2016នៅទីស្តីការគណៈរដ្ឋមន្ត្រីក្រមអធិបតីភាពអាយដាមប៊ុនឈិនឧបនាយករដ្ឋមន្ត្រីប្រចាំការនិងជាប្រធានអាជ្ញាធរជាតិដោះស្រាយទំនាស់ដីធ្លីព័ត៌មានកងរាជវត្ថុដែលប្រិយមិត្តទូរទស្សនិកជនទើបតែបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណ។